ACU ត្រូវការអ្នកសមាជិកជាង3000នាក់ដើម្បីចូលរួមសង្កេតការណ៍ការប្រឡងបាក់ឌុបឆ្នាំនេះប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិអង្គភាពប្រឆាំងអំពើពុករលួយ ACU បានប្រកាសជ្រើសរើសអ្នកសង្កេតការណ៍សមាជិកចំនួន3040នាក់នៅទូទាំង 25 រាជធានីខេត្ត សម្រាប់ការប្រឡងបាក់ឌុបនៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2023ខាងមុខនេះបើតាមការប្រកាសនៅលើទំព័រ Facebook របស់ ACU នៅរសៀលថ្ងៃទី18 ខែតុលាឆ្នាំ2023 ចំពោះលក្ខខណ្ឌចោះឈ្មោះត្រូវមានអាយុចាប់ពី 21 ឆ្នាំឡើងទៅមានអាស័យដ្ឋានស្នាក់នៅរាជធានីឬខេត្តដែលខ្លួនសូមចោះឈ្មោះតាមមធ្យោបាយធនធានពេលវេលាគ្រប់គ្រាន់សម្រាប់ការសង្កេតការណ៍ស្ម័គ្រចិត្តនេះ រួមទាំងការធ្វើដំណើរដោយខ្លួនឯងផងគោរពតាមច្បាប់បទបញ្ញត្តិលិខិតបទដ្ឋានគតិយុត្តជាធរមានឲ្យបានខ្ជាប់ខ្ជួននិងយល់ពីតួនាទីច្បាស់មានតេឡេក្រាមដែលត្រឹមត្រូវមានរូបថតនិងលេខទូរស័ព្ទពេញលេញសម្រាប់អ្នកដែលចូលរួមស្ម័គ្រចិត្តនេះនឹងទទួល បានវិញ្ញាបនបត្របញ្ជាក់ពីការចូលរួមមួយប្រគល់ជូនថវិកា100,000រៀលសម្រាប់អ្នកសង្កេតការម្នាក់ៗនិងការថ្លែងអំណរគុណចំពោះអ្នកមានចំណាត់អារម្មណ៍អាចចុះឈ្មោះតាមរយៈតំណនេះឬចូលទៅកាន់ Telegram Channel ACU New សម្រាប់ព័ត៌មានអំពីអបបពឈប់ទទួលពាក្យនៅថ្ងៃទី 24 ខែតុលាឆ្នាំ 2023 អង្គភាពប្រចាំអង្គភាពពុករលួយបានបញ្ជាក់ថានៅពេលបំពេញទម្រង់ចោះឈ្មោះបេក្ខជនត្រូវភ្ជាប់មកជាមួយនៅអត្តសញ្ញាណប័ណ្ណឬលិខិតឆ្លងដែនឬសម្បត្តិកំណើតមួយសន្លឹករូបថតកាត 4គុណ6ចំនួនមួយសន្លឹកបានសរសើរឬលិខិតសរសើរចំពោះបេក្ខជនធ្លាប់បានចូលរួមសង្កេតការណ៍កន្លងមកប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ